បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយដែលអត្ថបទនេះមានអត្ថន័យដូចខាងក្រោមបាទបានមួយចប់សវត្តមនីវ័នសង្ហាក៏សង្ហារីឯការងារផ្ទះធ្វើម្ហូបវិញក៏មិនឡើយដែរបាទចង់ដឹងអត្ថន័យពិសដាយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទព្រមពេញតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មហងមាសកូនប្រុសលោកព្រាបសវត្តគឺសវត្តមនីវ័នកាន់តែលេចធ្លោក្នុងវិស័យសិល្បៈមិនចាញ់តារារៀមច្បងខណៈពេលដែលទើបនឹងឈានជើងចូលនៅក្នុងវិស័យមួយនោះបាទបច្ចុប្បន្នតារារូបនេះកាន់តែមានភាពមមាញឹកខ្លាំងនៅក្នុងការងារសិល្បៈមិនថាបទចម្រៀងថ្មីនិងការថត MV ច្រើនទៀតផងដែរតែបើនិយាយពីពេលលោកចេញពីផលិតកម្មបាទចេញពីផលិតកម្មនានាវិញពេលជាច្រើននាំគ្នាចោមរោមសឹងតែចិត្តអស់ហើយទាំងនេះដោយសារតែការស្រឡាញ់និងគាំទ្រពីយុវវ័យស្របពេលដែលលោកមានរូបស្រមរស់សង្ហាញញឹមស្រស់ផងនោះជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះតារាវ័យក្មេងញញឹមស្រស់រូបនេះបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលដោយឃើញលោកបានធ្វើម្ហូបដ៏គួរឲ្យចង់ញ៉ាំឲ្យគ្រួសាររបស់ខ្លួនដោយមើលទៅយ៉ាងស្ទាត់ជំនាញផងដែរបាទក្រោយពីបានឃើញដូច្នោះធ្វើឲ្យបណ្ដាអ្នកគាំទ្រសរសើរគ្រប់គ្នាតែម្ដងព្រោះមិនមែនស្អាតតែរូបនិងមនុស្សនឹងជាមនុស្សប្រុសតែរឿងការងារធ្វើម្ហូបបែបនេះក៏មិនណយដែរបាទនេះគឺជាអត្ថបទមួយដែលតកតងជាមួយនឹងលោកសុវត្ថិមីនីវ៉ាន់ដែលជាកូនប្រុសរបស់លោកព្រាបសុវត្ថិផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណបាទជួយ Subscribe ផងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា